បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទមានកិត្តិយសក្នុងការមកណែនាំឲ្យបងប្អូនស្គាល់អំពី Power Meter ម៉ាក Soka ដែលមាន model PAC 5000អញ្ចឹងហើយខ្ញុំនឹងបង្ហាញបងប្អូនតាក់ទងជាមួយនឹងការប្រើប្រាស់នៅលើ Power Meter នេះក៏ដូចជាការចូលឆែកទៅមើលតម្លៃ CT ដែលយើងបាន set ថាវាត្រឹមត្រូវឬក៏អត់ផងដែរអញ្ចឹងហើយជាដំបូងខ្ញុំនឹងណែនាំបងប្អូនហើយឲ្យស្គាល់អំពីហើយប៊ូតុងទាំង4ដែលនៅលើ meter របស់យើងនេះអញ្ចឹងហើយសម្រាប់ហើយប៊ូតុងទី1នេះដែរគឺជាប៊ូតុងដែលបងប្អូនអាចចុចសម្រាប់មើលដូចជា voltage ហើយ ampere ក៏ដូចជាហើយអាម៉ូនិកចរន្តហើយនិងហាម៉ូនិកតង់ចង់ផងដែរអញ្ចឹងហើយនៅលើប៊ូតុងទី2នេះគឺបងប្អូនអាចប្រើប្រាស់ក្នុងការចុចដើម្បីឆែកមើលហើយហើយ frequency ក៏ដូចជា power factor ផងដែរអញ្ចឹងហើយតាក់ទងនឹងប៊ូតុងទី3ហើយតាក់ទងនឹងប៊ូតុងទី3គឺជាប៊ូតុងដែលបងប្អូនអាចប្រើប្រាស់សម្រាប់ចុចឆែកមើលទៅលើហើយ power consumption ផ្សេងផ្សេងឧទាហរណ៍ដូចជាហើយ power ហើយហើយរបស់យើងដែលជា power ហើយអនុភាពសកម្ម power អនុភាពអសកម្មនិងជា power ហើយអនុភាពសរុបផងដែរអញ្ចឹងឲ្យបងប្អូនអាចចុចឆែកនៅកន្លែងប៊ូតុងទី3នឹងបានចំណែកឯប៊ូតុងទី4គឺជាប៊ូតុងដែលបងប្អូនអាចចុចឆែកហើយសម្រាប់យើងមើលហើយ power ហើយ power សរុបអញ្ចឹងហើយ power សរុបតាក់ទងជាមួយនឹងហើយ power សរុបឲ្យអនុភាពឲ្យសកម្មដែលយើងប្រើប្រាស់គិតជាគីឡូវ៉ាត់ម៉ោងជាគីឡូក្វាម៉ោងដែលជាអនុភាពឲ្យអសកម្មហ្នឹងនិងឲ្យអនុភាពសរុបដែលគិតជាឲ្យវ៉ាម៉ោងផងដែរអញ្ចឹងឲ្យនៅលើហ្នឹងក៏ឲ្យបងប្អូនអាចឆែកមើលទៅឲ្យតាក់ទងជាមួយនឹងឲ្យ power ឲ្យ import ក៏ដូចជា power export ផងដែរអញ្ចឹងហើយបន្តមកទៀតខ្ញុំនឹងឲ្យបង្ហាញបងប្អូនពីការចូលទៅឆែកមើលនៅលើឲ្យ power meter របស់យើងតែជំហានដំបូងខ្ញុំនឹងប្រាប់បងប្អូនតាក់ទងជាមួយនឹងការឆែកមើលតម្លៃ CT ដែលយើងបាន set នៅលើ meter យើងផងដែរអញ្ចឹងហើយដើម្បីឆែកមើលតម្លៃ CT នៅលើ meter របស់យើងដំបូងបងប្អូនហើយអាចចុចកន្លែងប៊ូតុងទី4នេះដែលជាអក្សរ E នេះបងប្អូនចុចឲ្យជាប់មកអញ្ចឹងហើយនៅពេលដែលលោតបែបនេះគឺគឺ password ហ្នឹង00ទេអញ្ចឹងហើយបងប្អូនអាចចុចឲ្យជាប់កន្លែងប៊ូតុងអក្សរ E នឹងមួយទៀតបន្ទាប់មកនៅពេលដែលលោតពាក្យបែបនេះបងប្អូនអាចចុចអក្សរ P ដើម្បីទៅរកពាក្យឲ្យ SYN នេះផងដែរអញ្ចឹងនៅពេលដែលដល់ពាក្យហ្នឹងបងប្អូនអាចចុចឲ្យប៊ូតុងអក្សរ E នេះប៊ូតុងទី4ហ្នឹងអញ្ចឹងឲ្យតាក់ទងនឹងកន្លែងនេះគឺជា setting ឲ្យតាក់ទងជាមួយនឹង CT របស់យើងផងដែរអញ្ចឹងឲ្យ CT របស់យើងគឺយើង set ពីរឲ្យតាក់ទងនឹងឲ្យ secondary និង primary របស់ CT ហ្នឹងអញ្ចឹងឲ្យតាក់ទងនឹង primary របស់ CT កន្លែងនេះបងប្អូនឲ្យអាចចុចប៊ូតុងទី4ឲ្យជាប់ទៅអញ្ចឹងកន្លែងនេះហើយនឹងលោតពាក្យថា CT1 អញ្ចឹងហើយ CT1 ហ្នឹងមានន័យថាជាកន្លែងដែលយើង set តម្លៃឲ្យចរន្តនៃ CT ដែលជា primary ហ្នឹងអញ្ចឹងហើយដើម្បីឲ្យឆែកចូលមើលតម្លៃ CT ឲ្យបងប្អូនឲ្យអាចចុចកន្លែងប៊ូតុងទី4ដែលជាអក្សរ E នេះចុចជាប់មកបន្ទាប់មកបងប្អូនចុចកន្លែងប៊ូតុងទី4ហ្នឹងឲ្យជាប់មួយទៀតអញ្ចឹងមកដល់ហើយកន្លែងនេះបងប្អូនឲ្យអាចចុចប៊ូតុងទី3ហើយដើម្បីទៅឆែករកពាក្យឲ្យ SYS អញ្ចឹងខ្ញុំចុចកន្លែងប៊ូតុងទី3មួយអញ្ចឹងវានឹងលោតពាក្យហ្នឹងមកហើយបន្ទាប់មកខ្ញុំនឹងចុចពាក្យហើយប៊ូតុងទី4កន្លែងអក្សរ E នេះមួយទៀតហើយនឹងចុចមួយទៀតយើងចុចឲ្យជាប់ចឹងទៅអញ្ចឹងឲ្យតាក់ទងនឹងកន្លែងនេះគឺជាតម្លៃ CT របស់យើងហើយអញ្ចឹងដោយសារតែហើយតម្លៃ CT ហ្នឹងហើយខាងពួកខ្ញុំអត់ទាន់បាន set តម្លៃ CT ចូលទេអញ្ចឹងកន្លែងហ្នឹងគឺជាតម្លៃ CT នៅរប៊ំហើយ primary និងហើយ secondary បងប្អូនអាចចុចប៊ូតុងទី3អញ្ចឹងប៊ូតុងទី3នេះកន្លែង CT2 ហ្នឹងគឺជាតម្លៃ secondary របស់ CT អញ្ចឹងហើយកន្លែង CT មួយគឺជាតម្លៃ primary របស់ CT អញ្ចឹងបន្ទាប់ពីបងប្អូនឲ្យឆែកមើលឲ្យតម្លៃនៃ CT ដែលបាន set នឹងបងប្អូនសង្កេតឃើញថាត្រឹមត្រូវហើយបងប្អូនអាចចុចចេញមកវិញដោយចុចនៅលើប៊ូតុងទី1អញ្ចឹងហើយប៊ូតុងទី1របស់យើងអក្សរខាងក្រោមនេះក៏គេដាក់ពាក្យថាហើយ escape ផងដែរអញ្ចឹងបងប្អូនចុចប៊ូតុងទី1ហ្នឹងមកដើម្បីថយចេញមកវិញបងប្អូនអញ្ចឹងហើយឥឡូវហ្នឹងខ្ញុំនឹងឲ្យប្រាប់បងប្អូនតាក់ទងនឹងការឆែកមើលលើតម្លៃតង់ស្យុងចរន្តក៏ដូចជា power ផ្សេងៗផងដែរ អញ្ចឹងដើម្បីឆែកមើលទៅលើតម្លៃចរន្តនិងតង់ស្យុងអញ្ចឹងហើយនៅលើប៊ូតុងទី1នេះហើយនៅពេលដែលជា home screen របស់វាហ្មងគឺវាសូជាតម្លៃមាន voltage ឲ្យ phase 1N phase 2N និង phase 3 phase 3N ហើយនឹងតាក់ទងនឹងកន្លែងនេះដែរគឺជាកន្លែងដែលបញ្ជាក់ប្រាប់យើងប៉ុន្តែជាចំនួនដែលគិតជាភាគរយឧទាហរណ៍ថាហើយនៅលើរបស់យើងនេះនៅពេលដែល load របស់យើងឲ្យប្រើអស់ប្រហែលភាគរយនៃតម្លៃឲ្យ rate របស់យើងអញ្ចឹងអញ្ចឹងវានឹងសូជាភាគរយឲ្យទៅទៅតាមនឹងអញ្ចឹងឲ្យតាក់ទងនឹងឲ្យការឆែកមើលតម្លៃតង់ស្យុងចរន្តផ្សេងៗហ្នឹងឲ្យអញ្ចឹងឲ្យដំបូងឲ្យខ្ញុំចង់បញ្ជាក់បងប្អូនដែរឲ្យដំបូងនៅលើឲ្យ home screen របស់វាគឺវាសូជាតម្លៃ voltage នៅតាម phase នីមួយៗ phase 1ជាមួយ N phase 2ជាមួយ N និង phase 3ជាមួយ N ផងដែរអញ្ចឹងហើយដើម្បីបងប្អូនឆែកមើលតង់ស្យុងតម្លៃរបស់វារវាង phase និង phase បងប្អូនអាចចុចប៊ូតុងទី1អញ្ចឹងប៊ូតុងទី1បងប្អូនចុចមួយមកអញ្ចឹងកន្លែងនេះវានឹងឲ្យលោតបញ្ជាក់ប្រាប់យើងដែរថាឲ្យនៅខាងលើនេះគឺជាតម្លៃតង់ស្យុងរវាង phase 1ជាមួយនឹង phase 2ដល់ពេលទី2នេះគឺជាតម្លៃតង់ស្យុងរវាង phase 2និង phase 3និងទី3ជាតម្លៃតង់ស្យុងរវាង phase 3និង phase 1អញ្ចឹងហើយបងប្អូនអាចចុចនៅប៊ូតុងទី1និងមួយទៀតដើម្បីយើងមើលតម្លៃនៃចរន្តរបស់យើងអញ្ចឹងបងប្អូនចុចមកវានឹងឲ្យសូនៅតម្លៃចរន្តរបស់យើងតាម phase នីមួយៗអញ្ចឹងបងប្អូនអាចចុចប៊ូតុងមួយប៊ូតុងទី1មួយទៀតដើម្បីមើលតម្លៃ harmonic អញ្ចឹងតម្លៃឲ្យ harmonic នេះគឺជាតម្លៃ harmonic របស់ voltage អញ្ចឹងឲ្យនៅពេលដែល harmonic របស់យើងកើនឡើងប្រមាណភាគរយអញ្ចឹងវានឹងសូប្រាប់យើងនៅតាម line នីមួយៗដែលមាន harmonic កើតឡើងនឹងអញ្ចឹងបងប្អូនអាចចុចប៊ូតុងទី1មួយទៀតអញ្ចឹងកន្លែងនេះតាក់ទងជាមួយនឹង harmonic របស់ចរន្តហើយបងប្អូនចុចមួយទៀតដើម្បីយើងឲ្យទៅមើលឲ្យតាក់ទងជាមួយនឹងលំដាប់ phase អញ្ចឹងហើយនៅលើ power meter នេះផងដែរក៏មានឲ្យបញ្ជាក់ឲ្យប្រាប់យើងអំពីលំដាប់ phase ផងដែរអញ្ចឹងបើសិនជាលំដាប់ phase របស់យើងត្រឹមត្រូវវានឹងលោតឲ្យ1 2 3ចឹងទៅអញ្ចឹងតាម line របស់យើងអញ្ចឹងឲ្យ phase របស់តង់ស្យុង line 1 line 2 line 3តាក់ទងនឹងចរន្តក៏វាលោតឲ្យយើងដូចជាតង់ស្យុងដែរហ្នឹងបើសិនជារបស់យើងត្រូវតាមលំដាប់ phase ត្រឹមត្រូវអញ្ចឹងបន្ទាប់មកទៀតខ្ញុំនឹងបង្ហាញបងប្អូនតាក់ទងជាមួយនឹងការឆែកមើលទៅលើ power factor ក៏ដូចជាតម្លៃនៃ frequency ផងដែរអញ្ចឹងដើម្បីឆែកមើលតម្លៃឲ្យ power factor ក៏ដូចជាតម្លៃ frequency បងប្អូនអាចចុចនៅលើប៊ូតុងទី2អញ្ចឹងបងប្អូនចុចលើប៊ូតុងទី2មកនឹងឲ្យមានបង្ហាញប្រាប់នៅតម្លៃ power factor ក៏ដូចជាតម្លៃ frequency ផងដែរអញ្ចឹងឲ្យតាក់ទងនឹងឲ្យ power របស់យើងបងប្អូនអាចចុចនៅលើប៊ូតុងទី3អញ្ចឹងនៅលើប៊ូតុងទី3នេះនៅពេលដែលបងបងប្អូនចុចចូលមកដំបូងនេះគឺនឹងបង្ហាញអំពីតម្លៃដែលគិតជាវ៉ាត់ឬក៏ជាគីឡូវ៉ាត់មានន័យថាជាតម្លៃឲ្យអនុភាពសកម្មដែលជាដែលយើងតាំងដោយអក្សរ P អញ្ចឹងកន្លែងនេះវានឹងសូបង្ហាញបញ្ជាក់នៅតម្លៃអនុភាពអសកម្មនៅតាម line នីមួយៗអញ្ចឹងបើបងប្អូនចុចប៊ូតុងទី3នឹងមួយទៀតហើយវានឹងបង្ហាញយើងតាក់ទងជាមួយនឹងតម្លៃនៃអនុភាពអសកម្មដែលយើងតាំងដោយអក្សរគុយហ្នឹងដែលຂະຫນាតរបស់វាគឺគឺជាខ្វាហ្នឹងឯងខ្វាហើយនឹងឲ្យបងប្អូនចុចប៊ូតុងទី3មួយទៀតមកវានឹងបង្ហាញតាក់ទងជាមួយនឹងអនុភាពសរុបរបស់យើងដែលយើងតាំងដោយអក្សរ S អញ្ចឹងឲ្យតាក់ទងនឹងតម្លៃឲ្យទាំងអស់ហ្នឹងវាមានឲ្យតម្លៃនៅតាម phase នីមួយៗហើយវាមានជាតម្លៃសរុបឲ្យយើងទៀតអញ្ចឹងដើម្បីមើលតម្លៃសរុបបងប្អូនឲ្យអាចចុចនៅលើអក្សរ P ដែលជាប៊ូតុងទី3នឹងមួយទៀតមកអញ្ចឹងតើតើនឹងកន្លែងនេះគឺនឹងចេញតម្លៃសរុបមកអញ្ចឹងជួរខាងលើនេះជាតម្លៃសរុបតាក់ទងជាមួយនឹងគីឡូវ៉ាត់ឬក៏វ៉ាត់នឹងឯងហើយទី2ជាតម្លៃសរុបតែតាក់ទងជាមួយនឹងវ៉ាក់ខ្វាឬក៏គីឡូខ្វានឹងឯងហើយចំណែកទី3គឺជាតម្លៃសរុបនៃអនុភាពសរុបរបស់យើងដែលយើងប្រើប្រាស់ហ្នឹងទីហោតាក់ទងនឹងគីឡូវ៉ាត់ម៉ោងជាមួយនឹងគីឡូវ៉ាម៉ោងដែលយើងតាំងដោយអក្សរ P ហើយនឹងគុយនឹងអញ្ចឹងហើយនៅលើ home screen របស់វានេះផងដែរគឺវាបានសូបង្ហាញយើងប្រាប់អំពីគីឡូសរុប គីឡូវ៉ាត់ម៉ោងសរុបដែលយើងតាំងដោយអក្សរ P ហ្នឹងដែលជាគីឡូវ៉ាត់ម៉ោងដែលយើងប្រើប្រាស់ហ្នឹងអញ្ចឹងអើយបើសិនជាបងប្អូនចង់ឆែកមើលទៅលើគីឡូវ៉ាម៉ោងមានន័យថាជាអនុភាពអសកម្មសរុបអញ្ចឹងបងប្អូនអាចចុចអើយទៅលើប៊ូតុងទី4មួយមកអញ្ចឹងនៅពេលដែលបងប្អូនចុចមកគឺវានឹងលោតដូរខ្នាតនៅខាងក្រោយនេះអញ្ចឹងនៅពេលដែលតម្លៃលេខហើយនៅពេលដែលគីឡូបងប្អូនប្រើប្រាស់តាមជាក់ស្ដែងប្រើអស់ប៉ុន្មានគឺវានឹងសូឲ្យនៅកន្លែងហ្នឹងផងដែរអញ្ចឹងហើយមួយទៀតហើយតាក់ទងជាមួយនឹងហើយ power ហើយ import ក៏ដូចជា export អញ្ចឹងហើយក៏មានបង្ហាញប្រាប់យើងដែរតាក់ទងនឹងហើយតម្លៃសរុបគិតជាវ៉ាត់ម៉ោងទាំងពីរហ្នឹងណាអញ្ចឹងបងប្អូនហើយអាចចុចនៅលើប៊ូតុងទី4មួយមួយទៀតមកអញ្ចឹងកន្លែងនេះវាលោតពាក្យថា import អញ្ចឹងនេះគឺជាគីឡូវ៉ាត់ម៉ោងសរុបដែលជា import និងបងប្អូនចុចប៊ូតុងទី4មួយទៀតមកវាលោតពាក្យថា export អញ្ចឹងតាក់ទងនឹងកន្លែងហ្នឹងគឺជាគីឡូវ៉ាត់ម៉ោងសរុបដែលជា export បាទបងប្អូនទាំងអស់គ្នាអើយការបង្ហាញរបស់ខ្ញុំតាក់ទងជាមួយនឹង Power Meter ម៉ាក Soka ដែលមាន model PAC 5000ក៏បានមកដល់ទីបញ្ចប់ជាចុងក្រោយបើសិនជាបងប្អូនចង់ដឹងព័ត៌មានអ្វីបន្ថែមពី Patec បងប្អូនអាចធ្វើការអញ្ជើញមក Patec បានដោយផ្ទាល់ឬក៏បងប្អូនអាចទំនាក់ទំនងតាម Facebook Page របស់ Patec ឬក៏បងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅខាងក្រោមនេះជាចុងក្រោយខ្ញុំសូមអរគុណសូមជម្រាបលា PA Tech, we provide factory and building automation on demand.